ปกุมบ่าวๆทั้งอ้อគ្នាเวิลมาជួបជាមួយខ្ញុំបាទសុភៈភាសាសុភៈបាទក្នុងជីជាតិបាទហើយនៅក្នុងប្រព័ន្ធអនឡាញក៏ដូចជាបណ្ដាញសង្គម ដើមឈើបូរាណបាទដើមឈើបូរាណមានតាំងសម័យបូរាណបាទនេះគេហៅថាដើមរាងសាបបាទកៅពោះសកូនវាទេបងប្អូនណាបាទតែចំពោះដើមរុក្ខជាតិមួយហ្នឹងគឺសឹងថាវាមានតាមស្រុកស្រែណាបាទដូចជានៅផ្ទះរបស់ខ្ញុំបាទនៅកំពង់ធំណាភិជ្រានៅមុខផ្ទះឯងសបូតែឥឡូវគ្មានអ្នកសូវថែប្រមាណទេដោយសារតែអត់សូវមានមនុស្ស ដោយសារតែបងប្អូនជាពលរដ្ឋខ្មែរយើងតាមស្រុកស្រែមួយចំនួនគាត់ចំណាក់ស្រុកបាទទៅក្រៅប្រទេសក្រៅថៃរុស្ស៊ីក្រៅប្រទេសអស់ហើយបាទហើយបងប្អូនមើលកូនវាទៅណាមើលស្លឹកវាហើយខ្ញុំចំណាំប្រាប់បងប្អូនដែរពីរុក្ខជាតិមួយហ្នឹងហើយមើលស្លឹកវានៅអានេះដើមតូចតូចឯងកាលណាដើមធំស្លឹកវារៀងធំជាងហ្នឹងបាទហ្នឹងហើយឯការពណ៌សហើយចំពោះរុក្ខជាតិមួយនេះដែលនិយម ខាងបនសាបបាទបនសាត់ជាតិស្រវឹងហើយនិងបនសាបអំពើបាទរុកស៊ីបាទអ្នកដែលដឹងថាងបងប្អូនចេះធ្មប់ចេះអាបសម័យបុរាណណាហើយពីច្រើនអីអ្នកដែលខលខូចប្រើអំពើអីអញ្ចឹងណាបងប្អូនចំណាំទៅគេកាច់ដាក់ដាវនឹងដាក់នៅកន្លែងដំណេករឺក៏ក្រម ផ្ទះរបស់គាត់ហ្នឹងឯងចាស់ចាស់ចំណាំចាស់គាត់ចំណាំយាយបាទហ្នឹងឯងចំពោះដើមរុក្ខជាតិមួយនេះរុក្ខជាតិមួយនេះມັນត្រឹមជាលក្ខណៈរុក្ខជាតិលំអផងទេហើយក៏ជួយអំពើជួយការពារនៅអំពើផ្សេងៗអំពើបាយមុខអំពើដែលយើងមើលមិនឃើញណាបាទអំពើធ្មប់អាបអីចឹងនិយាយថាចឹងទៅណាតែគេចង់មកធ្វើយើងផ្លូវងងឹតថាផ្លូវងងឹតណាបងប្អូនបាទ ហើយលំអក៏ស្អាតដែរផ្កានេះក៏អូបនៅពេលយប់ក្រអូបនៅពេលល្ងាចបាទល្ងាចនេះក៏អូបណាស់បាទការវាពណ៌សបងប្អូននេះជាដើមមកវាហើយជាកូនទេហើយខ្ញុំដាំបានច្រើនហើយមានអ្នកយកច្រើនបាទខ្ញុំដាំទៅហើយដាំហ្នឹងក៏ដាំពុតដាំហ្នឹងចង់បង្ហាញបងប្អូនទាំងអស់គ្នាផងដែរទេបាទហើយហើយក៏មានបងប្អូនខ្លះគាត់បាទបាទអញ្ចឹង นั่นให้ได้ให้ถ้าดำแรงสาบนะอันนี้โกนนี่บางคนโดยสารแต่ผมดำโกนวีงีรู้บ้าบัสนี่ยังกลัวดำเพอดำเชื่อทมทมมั้งวีจำนายไปอยู่บ้าปัจจัยส่งจริตปรับบางคนทหารจุดพูดดำนี่เนี่ยดุตามซูนกาอาจจะคว้าเตะบ้าอันนี้ผมนี่จะจังนี่จะท่าจุดพูดบางคนได้สโลลันยุโรปจีดบ้าเนี่ยได้สโลลันยุโรปจีดอ่ะปัจจัยจังบ้านดำนั่นไงบ้า ហើយដឹងពីអត្ថប្រយោជន៍របស់វាហើយវាលំអផងបាទវាមិនត្រឹមតែជួយផ្លូវងឹតទេហើយក៏វាជាលក្ខណៈរុក្ខជាតិលំអបាទលក្ខណៈរុក្ខជាតិលំអណាបងប្អូនបាទបងប្អូនយល់ហើយអត់ចំណុចហ្នឹងហ្នឹងហើយខ្ញុំសង្កេតថាពុកម៉ែបងប្អូនទាំងគ្នាជួយ like ជួយបង្ហាញមកអូនតាមដានឲ្យបានចប់ទាំងអស់គ្នាណាបងប្អូនហើយដើម្បីជាប្រយោជន៍ហើយក៏แชร์ចែកម្លែកគ្នាបន្តបាទពូឆាណែលមួយនេះបងប្អូនតាំងតានិយាយអំពីតែរុកថ្នាំបុរាណខ្មែររុកជាតិដែលបាត់បង់បាទដែលបាត់បង់ណាប៉ុន្តែអានេះវាមានប្រយោជន៍ច្រើនណាស់បងប្អូនខ្ញុំភ្លេចប្រាប់ទៀតថ្នាំក៏ត្រូវដែរថ្នាំកាពះពូវៀនបាទដែលចាស់ចាស់ដាំទៅក៏ដាំនៅមុខផ្ទះចំណាំទៅគាត់ចិត្តសបកចិត្តអីវាយកទៅដាំទឹកហូបណាច
bình chân nơi lý mụ bà chui mình tuần lý mụ bà là ngày đào năng tới bây giờ tới phải giao trái nè tham đào này mình tìm tài lùng o mình tìm tài cà pi ẩm pơ hay tới vị trí phải giao sầm rập sọc cà pi phong đài bà chẳng ở quân trái chú khuya nơi video cài tiệt chỉ bị liệt phong ba.